ាចង្គង់ចង់ណាមកប្រមឹកអាចង្គង់ជាជាតិជាជាតិរបស់ប្រជាជាតិក្នុងប្រព័ន្ធរបស់ការការពារមកបាទដល់គូដណ្ដើមបាទប្រាក់លៀនបាទមង្គលក្រហមបាទច័ន្ទម៉ាប់មកពីក្លឹបបាទឯកធំវេលាហើយមង្គលឃីវបាទលងអាឆាតបាទមកពីក្លឹបបាទខ្លាលក្ខិនមេរិតបាទប្រិមត្តលោកតាមវិញក៏បច្ចេកទេសទៅបាទលោកអាចារ្យកណ្ដាលបានប្រាប់ជាក្រុមត្រៀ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 មក្រុមត្រៀមប្រកួតរកការងារមកគូមើលទៅក្នុងរូបរាងទី2ទឹកទី1បាទនេះបាទទូនណាបកាប្រគួតទូពិសេសបាទទី2ដែលជំនួសចំណាប្រាក់ទៀតជំនួសជុំទី1ទឹកទី1ឡំមកស្អប់គូបាទជាចាក់ណាបាទចូលគៀវបាទលងអាឆាតបាទកូនក្រហមបាទចាក់ណាប់អេបងទូរីមានមួយទៅចាក់ណាប់ពីលងអាឆាតញ៉ាំមកចាក់ណាប់តូចតូចណាប់ទៅគាត់និយាយទៅណាប់ទៅឈីថ្ងៃមកលងអាឆាតល្បីជាងបាទណាប់ពីលងអាឆាតចាក់ណាប់ទៅថ្ងៃក៏ល្បីជាងអាឆាតបាទគាត់ស្ដាប់ជឿរបស់ទីបាល់លងអាឆាតតត់វិញជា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 ជ
ទៀតដល់ឆាបាទតាក់ទីទៀតរបស់ឆាទុកចាំបាទមកគោក្រហមចាំណាត់ហើយមកគោខៀវបាទលងឆាចាំជើងទៅបាត់ទៅចាំជើងជន្ទរលៀបពីឡងអឆាតគាត់ក៏ជន្ទរឡងអឆាតគាត់ចង់ក្រុមឡងអឆាតបាទប្រិមិត្តបាទកូនក្រហមមកចាញ់ម៉ាប់នឹងឲ្យកូនខៀវបាទឡងអាឆាតI'm gonna go to the hospital.
បានទទួលបានជ័យជំនះទៅលើកីឡាករច័ន្ទមកប្រវត្តិ